ជាទីមេត្រីដោយឡែកចំនួនស្លាប់ 4 នាក់ខណៈដែលព្យុះកំបុតត្បូងបានវាយប្រហាររដ្ឋតិសាស្ត្រព្យុះកំបុតត្បូងដល់ខ្លាំងមួយបានធ្វើឲ្យមនុស្សយ៉ាងហោចណាស់ 4 នាក់បានស្លាប់និង 10 នាក់បានរងរបួសនៅក្នុងរដ្ឋតិសាស្ត្រភាគខាងត្បូងសហរដ្ឋអាមេរិកជាកន្លែងដែលក្រុមមន្ត្រីនិងអ្នកស្រុកកំពុងប្រជុំមុខនិងរលកកម្ដៅសេវាពន្លត់អគ្គិភ័យនៅទីក្រុង បានន័យលើទ្វីតធ័រការពីថ្ងៃប្រហ័សថាទីក្រុងម៉ាថាដឺបានជួបប្រទះព្យុះកំបុតត្បូងបានធ្លាប់មានពីមុនមកដែលនាំមកនៅការខូចខាតយ៉ាងខ្លាំងសេចក្តីថ្លែងការណ៍និយាយថាដោយសារសីតុណ្ហភាពខ្ពស់ទីក្រុងបានបើកមជ្ឈមណ្ឌលត្រជាក់សម្រាប់អ្នករស់នៅទីក្រុងម៉ាថាដឺបានមានប្រជាពលរដ្ឋប្រមាណ600គឺជាទីក្រុងសំខាន់នៅក្នុងម៉ូលីខុនធីនៅភាគខាងជើងនៃរដ្ឋតិសាស សេវាកម្មអាកាសធាតុជាតិរបស់សហរដ្ឋអាមេរិកបញ្ជាក់ពីចំនួនអ្នកស្លាប់ហើយក៏បានពីពណ៌នីអំពីការខូចខាតយ៉ាងខ្លាំងនៅផ្នែកខាងលិចនៃម៉ាថាដឺជាមួយនឹងអាគារជាច្រើនបានរងការខូចខាតនិងត្រូវបានបំផ្លិចបំផ្លាញ